អ្នកផ្សេងមិនស្នើហេតុអ្វីមកស្នើសង្សារខ្ញុំមកស្រលាញ់ទាំងដឹងថាគេនឹងខ្ញុំនៅជាសង្សារក៏ហក់រហូតមែនទេថារាប់អានគ្នាធម្មតាតែមនោសញ្ចេតនាអ្នកទាំងពីរគឺមិនមែនជាមិត្តទេជាស្រីដូចខ្ញុំមិនចង់ឃើញមាននរណាយំស្នេហាត្រីកោណគឺត្រូវតែមានមនុស្សម្នាក់ដើរចេញទោះបីដងទាំងបីពោពេញដោយក្តីស្រឡាញ់គុំតែមានមនុស្សម្នាក់នឹងត្រូវរងឈឺផ្សាស្រីណាមិនឈឺទេសុខសុខស្រាប់តែគេសំចិត្តសង្សារតើអ្នកណាមានចិត្តមេត្តាឲ្យសង្សារទៅគេយកមេដងរបស់នាងទុកក្នុងខ្លួនអ្នកវិញបានទេគឺព្រោះមិនចង់មានសង្សាររួមគ្នាចិត្តមកវិញខ្ញុំមកធ្វើបានតែមិនអាចហាមចិត្តនឹកធ្វើយ៉ាងណាបើព្រមលីខិតឲ្យជួបស្នេហ៍ឬជារឿងរ៉ាវក៏ទៀងអូនីងមិនមែនចិត្តប្រាថ្នាហេតុបីវាស្នើកំណត់ឲ្យយ៉ាចង់ឃើញមាននរណាយំស្នេហាត្រីកោណគឺត្រូវតែមានមនុស្សម្នាក់ដើរចេញទោះបេះដូងទាំងបីពោពេញដោយក្តីស្រឡាញ់គុំតែមានមនុស្សម្នាក់នឹងត្រូវរងឈឺផ្សាស្រីណាមិនឈឺទេសុខសុខស្រាប់តែគេសំចិត្តសង្សារតើអ្នកណាមានចិត្តមេត្តាឲ្យសង្សារទៅគេយកមេដងរបស់នាងទុកក្នុងខ្លួនអ្នកវិញបានទេគឺព្រោះមិនចង់មានសង្សាររួមគ្នាចិត្តមកវិញខ្ញុំមកធ្វើបានតែមិនអាចហាមចិត្តនឹកធ្វើយ៉ាងណាបើព្រមលីខិតអោជួបស្នេហ៍ឬជារឿងរ៉ាវក៏ទៀងអូនីងមិនមែនចិត្តប្រាថ្នាហេតុបីវាស្នើកំណត់អោយ៉ាចិត្តមេត្តាឲ្យសង្សារទៅគេយកមេដងរបស់នាងទុកក្នុងខ្លួនអ្នកវិញបានទេគឺព្រោះមិនចង់មានសង្សាររួមគ្នាចិត្តមកវិញខ្ញុំមកធ្វើ